សម de ្ដេចឯកឧត្តមសែនផ្ញើសាររំលែកទុកជូនឯកឧត្តមទេសរដ្ឋមន្ត្រីគុនគឹមនិងលោកជំទាវកឹមច័ន្ទឌីគុនគឹមចំពោះមរណភាពរបស់មហាបាស្កាផឹងកឹងសម្ដេចនាយជោហ៊ុនសែននិយោរដ្ឋមន្ត្រីនៅកម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2021នេះបានផ្ញើសារលិខិតរំលែកទុកជូនឯកឧត្តមទេសរដ្ឋមន្ត្រីគុនគឹមនិងលោកជំទាវច័កការីស័យមហាបាស្កាពុទ្ធសាសនបុធម្មកឹងច័ន្ទឌី ចម្ពោះមរណភាពរបស់មហាបាស្អកផឹងគឹងដែលត្រូវជាឪពុកខ្មៃរបស់ឯកឧត្តមទេស្រម ंत्री គុនគីម សារលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានលើកឡើងថាខ្ញុំក្នុងភរិយាមានក្តីរំជួលចិត្តអិតឧបមាដោយបានទទួលដំណឹងថាមហោបាស្កពុទ្ធសាសនសនុបឋមភង្កង្គត្រូវជាឪពុករបស់ឯកឧត្តមនិងលោកជំទាវបានទទួលមរណភាពនៅវេលាម៉ោង14:45នាទីរំឡងអធ្រាត្រនៅថ្ងៃប្រហ័ស11ខែមីកសិដ្ឋឆ្នាំឆ្លៅត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី30ខែធ្នូឆ្នាំ2021ក្នុងចំណោមយុ82ឆ្នាំដោយចរិយាពេទ្យ ក្នុងវេលាប្រកបដោយសមណត្តកដ៏ក្រีមក្រំនេះខ្ញុំក្នុងភរិយាសូមសំដាយនឹងការសោកស្ដាយស្រណោះអាឡាអាឡៃជាទីបំផុតជាមួយក្រុមគ្រួសារនៃសពព្រោះការបាត់បង់មហាឧបាសកពុទ្ធសាសននុបដ្ឋមភឹងគឹងគឺជាការបាត់បង់នៅលោកឪពុកជីតាជីតាតួតដែលប្រកបដោយព្រំវិហារធម៌ល្អប្រពៃ ចម្ពោះកូនចៅគឺជាទីស្រឡាញ់របស់លោកក៏ឡងមកមហាឧបាសកពុទ្ធសាសននុបដ្ឋមតែងតែរួមចំណែកលើកំពស់ដោយវិស័យព្រះពុទ្ធសាសនានៅកម្ពុជាយ៉ាងច្រើនពុំអាចបំភ្លេចបានខ្ញុំនិងព្រះរាជាសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធមហាឧបាសកពុទ្ធសាសននុបដ្ឋម ph ឹងកឹងសូមឆាប់បានចាប់កំណើតកើតក្នុងសុគតិភពគ្រប់គ្រគ្រប់ជាតិកំបីក្លៀនក្លៀតឡើយ